អញ្ញាតក៏បិទសួរប្រិយប៉ុណ្ណាស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអេពីសូតនេះដែរបាទចម្រើនលើអត្តបទដកស្រង់បាទខ្លីៗចំណុចបីមកជម្រាបជូនដល់ប្រិយប៉ុណ្ណាស្ដាប់ដែលអត្តបទទី1សន្យាចូលស្ដីដណ្ដឹងចំឆ្នាំតែកូនកំឡោះជួបរឿងអកុសលកូនក្រមុំបានផ្ទឹមជាមួយតែរុថតតែប៉ុណ្ណោះបាទប្រិមិត្តនេះគឺតេតើនឹងដំណឹងដល់គូឲ្យសោកស្ដាយមែនតើដែលបរិវ័យក្មេងម្នាក់ទទួលមរណៈ
ចិត្តយើងមកតាមដានមើលហេតុអីបានជាស្លាប់បាត់បង់ជីវិតតែធ្វើឲ្យកូនក្រមុំបាទផ្ទឹមសែនប្រេងជាមួយនឹងរូបថតបែបនេះអត្តបទទី2លឿនរបស់គេបែកពីគូស្នេហ៍មិនទាន់បានប្រមាណផងនេះជឿនឹងអតីតបបកញ្ញារូបស្រស់ម្នាក់ស្លៀកឈុតកូនក្រមុំកូនកំឡោះហើយប្រាប់ថាត្រៀមចង់ដៃទៀត ว่าប្រិមិត្តនេះគឺតេតើនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងនៃជើងបាទគ្រឿងថាមានសង្សារសត្វតែជាតារាស្រីស្អាតកន្លងមកឥឡូវនេះស្រាប់តែបង្ហាញកូនក្រមុំម្នាក់ទៀតហើយបាទស្រស់ស្អាតមែនតើហើយជាអតីតបវកញ្ញាថែមទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2រាសីឡើងណាវិលត្រឡប់ចូលសិល្បៈមិនបានប្រមាណខែផងស្រាប់តែពេលនេះលោកពុតសៃហាពេញរត់យន្តទំនើបមួយគ្រឿងបាត់ទៅហើយ ว่าบ่าปัจเจเลยแม่นแต่นบ่าប្រិមិត្តបានស្គាល់ហើយបុត្រសៃហាដែលគេស្គាល់ថាជាតារាចម្រៀងល្បីឈ្មោះមួយរូបក្រៅពីបាត់មុខពីសិល្បៈដោយសារតែមានបញ្ហាគ្រួសារបើលើនេះឃើញថាលោកនឹងវិលត្រឡប់តាមបំពេអារម្មណ៍ប្រិមិត្តបាទអ្នកគ្រប់គ្រងវិញហើយហើយក្នុងនោះដែរក៏មានការជួយជ្រោមជ្រែងពីលោកស្រីទេដានាផងដែរឃើញថាកាក់ក៏មែនតែនបាទទិញរថយន្តមាសដាបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងបីនេះដូចតទៅសន្យាថានឹ
ប្រភពពីបរទេសនោះទេនេះជារឿងរ៉ាវដ៏គួរឲ្យសោកស្ដាយបំផុតសាច់ញាតិរបស់កូនកំឡោះវ័យ 30 ជាមួយនឹងពេកមួយឃ្លាថាភិមបានមកចូលរួមសែនចងដៃរបស់អ្នកទាំងពីរហើយសូមចូលរួមត្រេកអរផងណាតែពិធីរៀបការពុពេញទៅដោយសេចក្តីក្រៀមក្រំបន្ទាប់មកសាច់ញាតិព្រមទាំងមិត្តជិតស្និទ្ធក៏បានបង្ហោះរូបថតកូនកំឡោះកូនក្រមុំសែនចងដៃជាមួយនឹងរូបថតកូនកំឡោះដែលបាត់បង់ជីវិតនៅមុខក្តារមឈូសធ្វើឲ្យអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតជាច្រើនឃើញហើយក្រៀមក្រំតាមដែរតែពីប្រមាណថ្ងៃមុននោះអ្នកសារព័ត៌មានបានធ្វើដំណ
ban tu mor na phiep chom nai ai kru sa sop ban pra pe velia kan la maung tveu pithi srao tak sop ban top mok ko ban tveu pithi riep ka ao neak slap chmuoy mat srei neu mok kda bchu pro chom bam peing bamnong chong krai robas neak slap dambei ao kot ban te kan sokote phop pa ramien ban riep ka bantham chit tha kana pe prop pithi san chong dai mien neak chou ruom mneak dok kdo yang khlang teang tae pariyakas ko ao sabai riep ri sap samrap pithi san baep ni tae man nak sman dol tha kat het doch nei nu sa trau ka seup suu mat srei sop ban ai dang tha mon pe kat mon pe koun kamlah bat bang chivit kot ban niyie chmuoy mat srei tha kot nang chou sdei kai pe chrot srei hai chong chnam ni tae krup yang ko khu os tae hai trau kat het teup sach niet riep cham pithi riep ka phliem phliem dang bai ao neak chlap os alai nang lea cha lok teu yang sngop sok chompu het ka tu krolap dae ban kat laeng ke mon dang pi mula het nei laeng te pru kampong that nei knong ka seup banket Group near Penny, Bantram, Tajo Room, South Dai, Jumpoka, Bat Bang, Nunjo Room, and Lake Tok, Jumpu, Crum, Cruzas, up Hong Dai, but Pimet Naker, that term, then Busnai, Doko, Ayaso, Mamuko, the Kong Kamla, Ban, Bat Bang, but the Hai, the Shah Tai, the Lap Token, eh? I saw the Yatan and Ripka, Jumboy and Kong Kamum, then by an accord, Basalan Knee, Bangka, Jikrusam, Miss Pat Mongol, Agent Jetam. មនុស្សស្មានថាជួបរឿងរ៉ាវបែបប្រាប់ប្រាស់បែបនេះតែអ្នកស្រុកថៃបែបភិជ្ជរានគេជំនឿទៅលើរឿងរ៉ាវទាំងនេះក៏បានធ្វើពិធីឲ្យសែនប្រេងចងដៃបាទរៀបការឲ្យតែម្ដងដើម្បីឲ្យអ្នកស្លាប់បាទទៅឲ្យបានស្ងប់និងចម្រាច់បំណងបាទមើលហើយបាទប៉ិតជាគួរឲ្យសង្វេគនិងក្រៀមក្រំបំផុតអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតរបស់គេបែកពីគូស្នេហ៍មិនទាន់បានប្រមាណផងនៃជើងនិងអតីត
ស្លៀកពាក់ឈុតកូនក្រមុំកូនកំលោះហើយប្រាប់ថាឲ្យត្រៀមចងដៃទៀតជាការប៉ុណ្ណេះជឿជាក់ថាប្រិមិត្តជាច្រើនបានជិះវិមុខហើយអំពីតារាចម្រៀងប្រុសដ៏ល្បីឈ្មោះគឺលោកសុកមេសាហើយនេះជើងក្រោយពេលដែលតាក់ទងសាងផ្អែមល្ហែមជាមួយនឹងតារាស្រីល្បីឈ្មោះគឺមេម៉ាយកូនមួយអ្នកនាងសែងសុខឹមជាច្រើនខែមកនេះបានប្រកាសចែកផ្លូវគ្នាហើយកាលពីពេលថ្មីៗនេះធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងស្រឡាំងកាំងនឹក
ទៅកញ្ញាមេនីតាជាពិសេសថែមទាំងថើបគ្នាប្រៀបដូចជាគូស្នេហ៍អញ្ចឹងធ្វើឲ្យមហាជនទាំងអស់និយាយឡើងចាញ់តែម្ដងក្រោយពេលបានឃើញបែបនេះសាបតែមានមនុស្សមួយចំនួនបោះសម្ដីថាជាស្រីស្នេហ៍របស់អ្នកជើងថែមទៀតផងធ្វើឲ្យកញ្ញាមេនីតាក្តៅស្លឹកត្រចៀកយ៉ាងខ្លាំង ក៏ថានេះជាទង្វើរបស់អ្នកនាងសេងសុខេមពេលនេះកំពុងតែដាក់ពាក្យបណ្ដឹងគ្នាទៅវិញទៅមកធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលនិងកំពុងចាំមើលថាតើអ្នកណាជាអ្នកឈ្នះផងដែរដោយឡែកគេចោទគណៈពេលដែលធ្វើឲ្យស្រីស្រីឆ្លុះគ្នារហូតប្រដឹងផ្ដាល់គ្នាមិនទាន់បានប្រមាណផងស្រាប់តែពេលនេះនេះជើងបានបង្ហាញភាពផ្អែមល្ហែមខ្លាំងជាមួយនឹងតារាស្រីល្បីឈ្មោះគឺកញ្ញាប៉ុនសុរាវតីដែលជាអតីតបវរកញ្ញាឯកឆ
ដែលក្នុងនោះមហាជនខ្លះនិយាយថាគ្រាន់តែជាការថតអំវីបទចម្រៀងតែប៉ុណ្ណោះដែលអ្នកខ្លះទៀតថាវាជាការពិតផងដែរប្រិមត្តនេះគេតើទៅនឹងការចាប់រំឬតារាចម្រៀងបាទនេះជើមស្រាប់តែថ្មីថ្មីនេះបានបង្ហាញរូបថតបាទកូនកំឡោះកូនក្រមុំបាទមើលទៅបាទប៉ិតជាស្អាតនិងអសាមគ្នាមែនតើអរគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរិស័យឡើងខ្ពស់ណាស់វិលចូលត្រឡប់សិល្បៈມັນបានប្រមាណខែផងស្រាប់
ខ្លួនបានធ្វើខុសការពីកន្លងទៅពេលនេះបុត្រសីហាបានសន្យាដឹកមុខមហាជនថាឈប់ដើរផ្លូវខុសទៀតហើយដោយឡែកការពីពេលថ្មីៗនេះវាពុកម៉ែបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលក្រោយលោកបានប្រកាសសុំទោសទៅកាន់មហាជនចំពោះអ្វីដែលខ្លួនបានធ្វើខុសការពីកន្លងទៅពេលនេះបុត្រសីហាបានសន្យាដឹកមុខមហាជនថាឈប់ដើរផ្លូវខុសទៀតហើយដោយឡែកការពីពេលថ្មីៗនេះវាពុកម៉ែបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលក្រោយឃើញបុត្រសីហាត្រឡប់ច
ហើយនោះធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការអបអរសាទរនិងជូនពរដល់តារាប្រុសរូបនេះឲ្យកាន់តែជោគជ័យនៅក្នុងអាជីពសិល្បៈរបស់ខ្លួនថែមទៀតផងបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកបុត្រសីហាដែលជាម្ចាស់ពេនមួយរូបបាទដឹកវល់កម្ពុជាដល់ការទី1ណាបាទដោយសារតែលោកដើរផ្លូវខុសកន្លងមកបាទបានធ្វើឲ្យលោកបាត់ឈ្មោះពីសិល្បៈមរយៈបាទឥឡូវនេះឃើញថាហុងស៊ុយឡើងបាទក្រៅតែម្ដង ចូលសិល្បៈមិនទាន់បានប្រមាណផងបាទទិញរថយន្តម៉ាស្ដាទំនើបមួយគ្រឿងបាត់ទៅហើយសូមអបអរសាទរអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ